ហើយបងប្អូនដែលខ្ញុំថតផ្កាឲ្យមើលបន្តិចឲ្យខ្ញុំអត់ស្គាល់ឈ្មោះដែរតែផ្កាហ្នឹងមានក្លិនក្រអូបចឹងណាក្រអូបនេះបងប្អូនស្គាល់អាចជួយខមមិនជួយប្រាប់ប៉ុន្តែក៏ថាផ្កាហ្នឹងវាលក្ខណៈថាដូចផ្កាយិតធរដែររូបរាងវាស្រដៀងផ្កាយិតធរដែរ អរគុណបងប្អូនខ្ញុំមានតែប៉ុណ្្នឹង